បងប្អូនត្រៀមបិទបកាយបិទដងបកាយត្រៀមទុកបកាយខែតឡើងបាទខែ8ខែ9នេះយើងចាប់ផ្ដើមបិទបកាយហើយបាទបិទបានប្រហែលបងប្អូនបិទបានប្រហែលជា70ហើយដងបកាយរបស់យើងត្រៀមបកាយខែទឹកឡើងនេះមកយើងមានបកាយបាទធម្មជាតិរបស់ខ្ញុំចូលចិត្តរោត្រីបាទខ្ញុំតកូលអ្នករោត្រីអញ្ចឹងចូលចិត្តរោត្រីកើតមកឃើញម៉ែឪរោត្រីយើងដងខាងត្រីបាទចូលចិត្តរោត្រីឧបករណ៍នេសាទចូលចិត្តធ្វើហើយនឹងចូលចិត្តដាក់ដាក់រោត្រីហ្នឹងបងសំណាញ់បកៃអីដាក់លោបអីហ្នឹងខ្ញុំចូលចិត្តបាទរត់ត្រីរត់អីហ្នឹងចូលចិត្តហ៎ឥឡូវយើងបិទបកាយកៃនេះវារៀងពិបាកតិចយើងទៅបកាយវាអត់ល្ងុយបាទមើលទល់ភ្លឺចឹងវាអត់ល្ងុយតែចំណង់ចំណូលចិត្តរបស់យើងអីដឹងធ្វើមិនចូលចិត្តវេទនាបន្តិចប៉ុន្តែវាធ្វើឲ្យយើងបាត់ការអផ្សុកបាត់ការ stress ខ្ញុំទៅធ្វើការនៅស្រុកគេវា stress ច្រើនបាទបងប្អូនមកស្រុកខ្មែរយើងទៅយើងរោនេះរោនោះធ្វើការរលុយខ្លះធ្វើស្រែខ្លះតបផ្សំគ្នាហើយយើងឆ្លៀតរោត្រីគ្រាន់តែអឺឲ្យគ្រួសារធ្វើម្ហូបរាល់ថ្ងៃមានអីទេស្រុកស្រែមានតែយើងផ្សាយផ្សំគ្នាតិចតួចតិចតួចអញ្ចឹងណាតំណេយើងទៅរោត្រីបើបើខែធ្វើស្រែយើងធ្វើស្រែអត់បានសូវមានពេលរោត្រីបាទប្រឹងស្រែពេកអញ្ចឹងទៅពេលធ្វើស្រែយើងឆ្លៀតមានលុយទិញម្ហូបអាហារតាមតូបចិនគេទៅបាទតំណេយើងទៅរោត្រីបានហូបខ្លួនឯងនៅខាងស្រុកស្រែនេះវាមិនបាក់ទេរោត្រីហ៎អាចឆ្លៀតរោបានមហូបមហូបអីហ៎បងត្រីដូចបងត្រីអីដូចបបកដូចបកៃអីចឹងអាចឆ្លៀតរោបានត្រឹមមួយសឡមសឡណាស់តែអ្នកធ្វើស្រែស្រែច្រើនគាត់អត់មានពេលធ្វើពេលទៅរោបាទបិទខ្ញុំតនេកន្លះថ្ងៃបិទបាន4ដល់20 30ខ្សែអញ្ចឹងបកៃខ្ញុំធ្វើខ្ទង់100បាទតនេចេះបិទលេងទៅដល់ពេលយើងរវល់អត់មានពេលធ្វើទេបកៃបាទតិចទៀតយើងដល់រដូវច្រូតកាត់ហើយបាទខែ8ហ្នឹងចាប់ដើមច្រូតកាត់ស្រូវខ្ញុំហើយព្រោះអីព្រោះតាំងពីខែ5បាទដើមដើមខែ5ឥឡូវយើងចំណេញមួយថ្ងៃពីរថ្ងៃយើងបិទឧបករណ៍រត់ត្រីទុកឲ្យហើយបាទបកៃដូចអីចឹងណាមងត្រូវមានមងពាក់ទិញមងពាក់ទុកអីចឹងដល់ត្រីឡើងមកដល់យើងមានឧបករណ៍គ្រប់គ្រាន់ដើម្បីរកវាបាទនេះបាទឧបករណ៍កុំឲ្យយើងមុតដៃបាទរុំដៃបែបនេះហើយយើងបិទវាទៅអឺកូនអ្នកនេសាទគេស្គាល់ហើយអាដាប់រុំនេះគេរុំកុំឲ្យដើម្បីបិទស្រួលបិទឲ្យវាទន់បិទឲ្យវាអាឡងអញ្ចឹងណាបិទត្រៀមបិទដងបកៃអីតែខ្ញុំតាំងពីតូចមកខ្ញុំឃើញការរុំនេះវាសឹងរាល់ថ្ងៃហើយបាទខ្ញុំកូនអ្នកនេសាទកូនអ្នករកត្រីបាទយើងបិទខ្នងវាចេញកុំ កុំឲ្យវាមួយឆ្នាំអីទៅវាវាផុយស្រួយអាលើអាសបកវាលើបាទបិទខ្នងវាចេញនេះបាទបិទអាខ្នងខៀវខៀវវាចេញកុំវានៅដល់ពេលវារឹងរឹងទៅវាស្រួយបាក់ម្ដងបាទបើយើងបានដងកៃបាទដងកៃតូចតែយើងវាមមណាយើងឲ្យទុនដល់លើបងប្អូនអានេះចាប់ពីត្រឹមនេះទៅរឹងបើយើងទុនទាំងអស់ដួលទាំងអស់វាត្រីស៊ីភាគច្រើនលេបទៅដល់កលោតវាងាប់ត្រីវាអត់បានត្រីរស់ទេយើងដោះមកវាងាប់ហើយអញ្ចឹងយើងឲ្យទុនដល់លើបាទទុនទៅត្រឹមនេះទៅផែម2ចាអាមមួយចាអាមកន្លះហើយទុនត្រឹមហ្នឹងទៅឲ្យវាទុនតែប៉ុណ្្នឹងបានហើយកុំឲ្យត្រីអុកទាញខ្លាំងទៅវារុំស្វាយអីទៅវាងាប់ហ៎ឲ្យវាត្រឹមមកទាញឲ្យជាប់តង់ណងតទីណងទីណងណាបាទស្គាល់ហើយកាយយើងបិទបានច្រើនដែរហើយបាន10ជាងបាទថែម1ម៉ោងហើយគាត់ថែម1ម៉ោងលេងលេងទៅនេះទឹកត្រៀមទុកទឹកឡើងទឹកទន្លេឡើងមកតាមស្រែបាទទុកកាយបាទវីដេអូសូមបញ្ចប់ត្រឹមនេះសិនបាទចាំមើលវីដេអូបន្តបន្តទៀតបាទយើងទៅដាក់កាយដាក់អីទៀតចាំមានវីដេអូថ្មីថ្មីខ្ញុំនឹង upload ទៅ